បាទប្រិយមិត្តយើងមកតាមដានអំពីព្រឹត្តិការណ៍រឿងលោកត្រាំដែលលោកបានប្រកាសដែលជាអតីតប្រធានតបតីសហរដ្ឋអាមេរិកហ្នឹងបានប្រកាសថាបើសិនជាលោកជាប់ឆ្នោត ម្ដងទៀតគឺលោកស៊ុំធ្វើជាជុនផ្ដាច់ការមួយថ្ងៃហើយក៏ដកសហរដ្ឋអាមេរិកចេញពីអង្គការ NATO ហើយបញ្ហានេះគឺជារឿងមួយដែលកダកកកខ្លាំងដែលធ្វើឲ្យលោកជូបៃដិនមានការព្រួយបារម្ភខ្លាំងមិនដឹងថាតើលោកទាំងពីរនេះគឺកំពុងតែមានការប្រកួតប្រជែងទីក្នុងសម្ងាត់យ៉ាងមិនខ្លះឯពីព្រោះថានៅក្នុងអំណាចរបស់លោកជូបៃដិនបច្ចុប្បន្ននេះគឺមានការបង្ដឹងផ្ដាល់ចំពោះលោកត្រាំមក គឺធ្វើឲ្យលោកត្រាំហ្នឹងអាម៉ាស់ខ្លាំងមែនទែនដោយលោកពះអាវជាអ្នកទូសនៅក្នុងទីលាការដើម្បីឲ្យទីលាការឬក៏ចៅក្រមស៊ូចំឡ ாய் អីជាដើមឲ្យក្នុងនោះក៏មានកូនប្រុសរបស់លោកត្រូវបានកកោកាយរកឃើញថាមានជាប់នៅប័ណ្ណល្មើសពីកាដែលมันបងពុនប្រាជាដើមมันបងពុនចំពោះរដ្ឋអីជាដើមនេះគឺជារឿងមួយមិនដឹងថាលោកត្រាំលើកឡើងពាក្យមួយថាចង់ឲ្យ មានអង្គភាពផ្ដាច់ការមួយថ្ងៃសម្រាប់លោកក្នុងនាមជាប្រធាននាយកបដីតើតើជាការសងសឹកទឹកឡើងត្រីស៊ីសម៉ោចទឹកហោចសម៉ោចជីត្រីឬក៏យ៉ាងម៉េច Fafa 007ជាជំនឿវិទ្យាកម្មសានដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ ឥឡូវនេះយើងមកមើលតាមដានអំពីព័ត៌មានដែលមានការរៀបការទៅដោយសាព័ត៌មានបរទេសដែលមានឈ្មោះថា CNA ហើយក៏បានធ្វើការដកស្រង់ទៅលើសម្ដីរបស់លោកដូណាល់ត្រាំដែលយើងស្គាល់ហើយលោកគឺជាមនុស្សដែលនិយាយត្រង់ត្រង់ក្បត់កបុយហើយលោកមិនចូចិតធ្វើតាមអបីដែលអ្នកណាដែលបង្កបញ្ជាគាត់ទេអបីដែលគាត់យល់ឃើញថាធ្វើទៅមានប្រយោជន៍ធ្វើទៅដើម្បីសហរដ្ឋអាមេរិកគឺគាត់ធ្វើដោយ អត្តនោម័តឥឡូវនេះយើងមើលតើការលើកឡើងរបស់លោកត្រាំដែលដកស្រង់តដោយសារព័ត៌មាន CNA ហ្នឹងយ៉ាងដូចមរេចខ្លះម न्त्री សេតវិមានបាននិយាយកាលពីថ្ងៃទី11ម្សិលមិញនេះថាប្រធានាធិបតីអាមេរិកលោកโจ Biden កំពុងតែបារម្ភយ៉ាងខ្លាំងនឹងធ្វើការដើម្បីប្រឆាំង និងនឹងការគម្រាមកំហែងនៃអវ័យដែលលោកហៅថាលទ្ធិបជាតបไตសម្រាប់សហរដ្ឋអាមេរិកដែលលោកថាមិនធ្លាប់មានតลอดតែសោះដែលពីមុនមកនេះគឺជាការឆ្លើយតប ទៅនឹងសេចក្តីធ្វើអត្ថាធិប្បាយរបស់លោកដូណាល់ត្រាំដែលថាលោកចង់คลายទិជាជន់ផ្ដាច់ការមួយថ្ងៃប៉សិនបើជាប់ឆ្នោតនៅក្នុងអាណត្តិទី2របស់លោកបន្តទៅទៀតនោះនៅក្នុងអំឡុងនៃការធ្វើសន្ទរកថាកាលពីថ្ងៃអាទិត្យម្សិលមិញគឺលោកត្រាំបានបញ្ជាក់ជាថ្មីនៅសេចក្តីថ្លែងការណ៍ដែលលោកបានធ្វើឡើង រួមនឹងទូរទស្សន៍ Fox News កាលពីសប្តាហ៍មុននេះថាលោកមិនមានបំណងคล้ายទៅជុនបដិការនោះទេប្រសិនបើឈ្នះតំណែងប្រធាននាយកបដិម្ដងទៀតប៉ុន្តែប្រហែលជាអាចធ្វើតែមួយថ្ងៃប៉ុណ្ណោះគឺពាក្យនេះហាយគឺដែលធ្វើឲ្យលោកដូណាល់ត្រាំធ្វើឲ្យសម្ដីនេះធ្វើឲ្យលោកជូបៃដិនគាត់យកទៅពង្រីកបន្ថែមដើម្បីបញ្ជាក់ថាលោកដូណាល់ត្រាំឡាងការអํานាជនឹងអាចធ្វើឲ្យសហរដ្ឋអាមេរិកមានគ្រោះមហន្តរាយ អ යි ប៉ាស្ពតលយ៉ាងធួនធ្ងរទៅដល់បណ្ដាប្រទេសនៅលើពិភពលោកចំណិចទាំងអស់នេះដែលធ្វើឲ្យលោកដូណាល់ត្រាំ អលើកឡើងថាលោកជូបៃដិនបានយកពាក្យរបស់គាត់ទៅដើម្បីតแยទាញទៅលើចំណាប់អារម្មណ៍តែប៉ុណ្ណោះប៉ុន្តែអ្វីដែលលោកបានធ្វើគឺលោកគោរពទៅនឹងច្បាប់របស់ប្រទេសមិនមែនចេះតែធ្វើទៅតាមចិត្តនោះទេលោកដូណាល់ត្រាំបានប្រាប់ពិធីជួបជុំប្រចាំឆ្នាំនៅញូវយ៉កលោកនិយាយថាលោកចង់ខ្លាយទៅជាឈុនផ្ដាច់ការមួយថ្ងៃគឺចំណុចនេះហីគឺដែលធ្វើឲ្យលោកបច្ចុប្បន្នបៃដិនបានលើកយកទៅនិយាយលោកបានលើកឡើងថា ដឹងទីថាហេតុអីបានជាខ្ញុំចង់ខ្លាយទៅជន់បដិការនោះគឺដោយសារតែខ្ញុំចង់ បានជីជាងមែនទេខ្ញុំចង់បានជីជាងហើយខ្ញុំក៏ចង់ខួងបាទចំណុចនេះគឺលោកលើកឡើងនេះគឺចង់បានជីជាងគឺចង់និយាយថាអ្វីដែលលោកធ្លាប់បានធ្វើចង់បានជីជាងព្រំដែនរវាងមិចស៊ីកូហើយនិងសហរដ្ឋអាមេរិកដែលនៅក្នុងពេលថ្មីថ្មីនេះគឺមានបញ្ហាតកតងទៅរឿងជនអន្តោប្រវេសន៍អីហ្នឹងតាំងពីអាណត្តិដែលលោកបានកាន់តំណែងហើយលោកបានធ្វើតពកកដាលតែបំណប់ឥឡូវនេះយើងមកមើលការលើកឡើងរបស់លោក តាមទៀតនៅពេលដែលស៊ូអំពីការអត្ថាធិប្បាយរបស់លោកត្រាំអ្នកនំពាកសេតវិមានបាននិយាយថាលោកបៃដិនកំពុងតែធ្វើការដើម្បីការពាកលទ្ធិប្រជាធិបតេយ្យអាមេរិក នឹងដើម្បីបង្រួបបង្រួមប្រជាជនដែលមានទស្សនៈនយោបាយប្រឆាំងទៅនឹងការគម្រាមកំហែងបែបនេះលោកត្រាំដែលជាបេក្ខជននាំមកខាងគណៈបក្សសាធារណរដ្ឋបានសន្យាជាញឹកញាប់ថានឹងសងសឹកប្រឆាំងទៅនឹងគូប្រជែងនយោបាយប្រសិនបើលោកឡើងកាន់តំណែងជាថ្មីម្ដងទៀតលោកបានដាក់ចេញនូវគោលនយោបាយមួយចំនួនហើយអ្វីដែលគេចាប់អារម្មណ៍ខ្លាំងគឺលោកបានប្រកាសដកសហរដ្ឋអាមេរិកចេញពីអង្គការ NATO និងលុបចោលនូវ កិច្ចប្រមព្រៀងពាណិជ្ជកម្មអាស៊ីប៉ាស៊ីហ្វិកក៏ដូចជាការဆောင်ចិញ្ចាំងនៅព្រំដែនជាប់នឹងប្រទេសមិចស៊ិកូជិញ្ចាំងនេះគឺជាផ្នែកដ៏ធំមួយនៃគោលនយោបាយរបស់លោកត្រាំចាប់តាំងពីឆ្នាំ2000ចាប់តាំងពីឆ្នាំ2016មកម្លេះ ក៏ប៉ុន្តែក្រោយពីលោកបៃដិនជាប់ឆ្នោតការសាងសងនេះត្រូវបានផ្អាកពាក់កណ្ដាលទីបាននេះគឺជាស្ថានភាពដែលធ្វើឲ្យលោកជូបៃដិនមានការប្រួយបារំចំពោះគូប្រជែងរបស់លោកគឺដូណាល់ត្រាំចំណុចនេះគឺលោកដូណាល់ត្រាំបានលើកឡើងឲ្យគឺចំណុចដែលគេប្រួយបារំគឺខ្លាចលោកដូណាល់ត្រាំនឹងឡើងមកសងសឹកលោកជូបៃដិនដែលលោកបានធ្វើអ្វីខ្លះចំពោះលោកដូណាល់ត្រាំហើយនឹងគោលនយោបាយ ដែលបន្តិចបង្អាក់របស់លោកដូណាល់ត្រាំចំណុចមួយទៀតនោះគឺលោកដូណាល់ត្រាំនឹងធ្វើនៅជីចាំងតាមគូលការរបស់លោកដែលធ្លាប់បានកាន់តํานៃនៅក្នុងអាណត្តិទី1គឺការសង់ជីចាំងជាប់ព្រំដែនជាមួយនឹងប្រទេសមិចស៊ីក អាចនឹងធ្វើការបន្តឡើងហើយមួយទៀតលោកនឹងដកสหរដ្ឋអាមេរិកចេញពីអង្គការ NATO នឹងលុបចោលនូវកិច្ចព្រមព្រៀងប្រតិកម្មអាស៊ីប៉ាស៊ីហ្វិកបាទនេះថាតើវាគឺជាអ្វីដែលធ្វើឲ្យสหរដ្ឋអាមេរិកដកខ្លួនចេញពីអង្គការ NATO ថាតើចំណុចទាំងនេះវាមានបញ្ហាអ្វីខ្លះដោយប្រិយមិត្តបានធ្លាប់ឃើញហើយគឺលោកដនណត្រាំតាំងពីក្នុងអនាគតរបស់លោកកាន់អំណាចនៅក្នុងអនាគតទី1មកម្លេះគឺสหរដ្ឋអាមេរិកអត់ចង់យកលុយទៅជះចោលខ្ជាយ ជាយីនៅក្រៅប្រទេសច្រើននោះទេគឺលោកចងប្រើនៅគោលនយោបាយផ្ទុយឆ្លាស់ពីគណបកប្រជាធិបតេយ្យជាពិសេសគឺគណបកដែលលោកជូបៃដិនកំពុងតែកាន់អំណាចសបថ្ងៃនេះដោយដែលគ្រប់គ្នាបានដឹងហើយស្ទើរបីតែ នៅក្នុងការចំណាយសម្រាប់សហរដ្ឋអាមេរិកចេញទៅក្រៅប្រទេសគឺយ៉ាងហោចណាស់គឺ100ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលលោកជូបៃដិនបានហៅថាគឺជាការវិនិយោគទុនសម្រាប់អនាគតរបស់សហរដ្ឋអាមេរិកសម្រាប់មនុស្សជំនាន់ក្រោយដែលលោកគិតថានៅក្នុងពេលអនាគតឬក៏ពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចទី1បើមិនជាសហរដ្ឋអាមេរិកមិនដើរតួជាអ្នកដឹកនាំពិភពលោកទេច្បាស់ណាស់ ថាគឺអឺរ៉ុបក៏ដូចជាមណ្ដាប្រទេសមួយចំនួនគេនឹងអាចបែកចេញពីសហរដ្ឋអាមេរិកទៅប្រមូលផ្ដុំគ្នាបង្កើតទៅជាពូលមួយបង្កើតទៅមហាអំណាចមួយហើយពេលនោះសហរដ្ឋអាមេរិកនឹងបាត់បង់នៅភូមិសាស្ត្រនយោបាយបាត់បង់ទៅនឹងសម្ព័ន្ធភាពឬក៏កាហៅសេដ្ឋកិច្ចទីផ្សាររបស់សហរដ្ឋអាមេរិកអញ្ចឹងលោកជូបៃដិនក៏មានគោលយុទ្ធសាស្ត្របែបនេះតែគាត់ខ្វល់ខ្វាយយ៉ាងខ្លាំងដើម្បីផ្ដួលរំលំនៅរបបដាច់ការក៏ដូចជាកុម្មុយនិស្ត លោករុញច្រានក្រោមរបស់ដែលសហរដ្ឋអាមេរិកហៅថាជាសត្រូវផងក៏ជាដៃគូផងប៉ុន្តែក៏មិនអាចដេកលក់នៅក្នុងចម្ពោះអវ័យដែលសហរដ្ឋអាមេរិកបានទទួលផលប្រយោជន៍អំពីបណ្ដាប្រទេសទាំងនោះក៏ដោយក៏សហរដ្ឋអាមេរិកនៅតែគិតគូរដើម្បីបំផាញចោលនៅអវ័យដែលជារបបផ្ដាច់ការក៏ដូចជាកុំមឹនីសចឹងហើយបានជាលោកជូបៃដិនបានយកលុយទៅចាក់ស្រោចដើម្បីពង្រីកនៅ ផលប្រយោជន៍សម្រាប់អនាគតនឹងបើកផ្នែកពិភពលោកឲ្យកាន់តែធំទៅក្រោមការគ្រប់គ្រងសហរដ្ឋអាមេរិកនេះជាជំហររបស់លោកជូបៃដិនប៉ុន្តែដោយឡែកសម្រាប់លោកដូណាល់ត្រាំវិញគឺมันកឹតដោយលោកជូបៃដិននោះទេលោកគិតថាវាគឺជាកាលសម័យឲ្យយកលុយទៅចាក់ចោលដែលមិនបានផលប្រយោជន៍អ្វីទាល់តែសគួតែគិតអំពីសហរដ្ឋអាមេរិកឬក៏ប្រជាជនអាមេរិកមិនពិព្រោះថាសហរដ្ឋអាមេរិកខ្លួនឯងសពថ្ងៃនេះ ក៏កំពុងតែថមថយទៅលើផ្នែកសេដ្ឋកិច្ចដែលអាចនៅពេលអនាគតមួយនឹងអាចពួតប្រជែងចាញ់ទៅនឹងប្រទេសចិនឬក៏បណ្ដាប្រទេសផ្សេងទៀតអញ្ចឹងត្រូវតែសន្សំប្រាក់ហើយកុំយកលុយទៅចាក់ទៅលើបណ្ដាប្រទេសមួយចំនួនដែលអតបានការនេះគឺជាគោលចម្បងរបស់លោកដូណាល់ត្រាំឲ្យអ្វីដែលលោកចង់ផ្ដាច់ចេញអំពីអង្គការ NATO ដែលដកអាមេរិកចេញពីអង្គការ NATO គ <coughs> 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 ឺកន្លងមកនេះគឺលោកដូណាល់ត្រាំកាលអํานาจរបស់លោកលោកបានធ្វើការពមៀនច្រើនរួចមកហើយថាអង្គការ NATO នេះគឺមានតែសបកទេប៉ុន្តែបណ្ដាប្រទេសដែលជាសមាជិកទាំងអស់នេះគឺត្រូវរស់នៅក្រោមការឧបត្ថម្ភរបស់សហរដ្ឋអាមេរិកទាំងអស់ដូចនៅក្នុងក្រន្តិកាបងលុយចូលទៅក្នុងសមាជិករបស់អង្គការ NATO គឺបណ្ដាប្រទេសមួយចំនួនហ្នឹងគឺមានការចិពាក់លុយឲ្យមិនសងសម្រាប់ ចូលជាសមាជិកឬក៏បំរើនៅសកម្មភាពរបស់អង្គការ NATO ទេអញ្ចឹងទេការលើក្នុងสมัยរបស់លោក Donald Trump លោកថាប្រទេសសមាជិកណាលដែលមិនបានបងលុយចូលទៅក្នុងកាចប់របស់មូលធិរបស់អង្គការ NATO ទេគឺត្រូវដកចេញឬក៏ត្រូវពេលមានអាសនអនក្រគឺអត់ជួយ ដូចនេះហើយគឺលោកនិយាយត្រង់ត្រង់ក្នុងនាមជាអ្នកជំនួញតែម្ដងអញ្ចឹងលោកមើលឃើញថាអង្គការ NATO នេះបើកឡើងដើម្បីគ្រាន់តែជារូបភាពមួយដើម្បីអាមេរិកនឹងគឺជាអ្នកទ្រតុងទាំងអស់ហើយបើសិនជាប្រទេសណាមួយកើតឡើងគឺសហរដ្ឋអាមេរិកនឹងជួយច្រើនជាងគេអញ្ចឹងបានន័យថា អ uh, uh, nà uh, uh, ng ឺលោកដាណាលត្រាំគិតថាអាមេរិកមានការខាតបងដូច្នេះគឺគាត់ចង់ដកខ្លួនចេញដើម្បីកម្អួយមានបញ្ហាឬជំនួយឬអីច្រើនហើយម្យ៉ាងទៀតការដែលមានអង្គការ NATO នេះគឺធ្វើឲ្យមានរឿងច្រើនគឺសង្គ្រាមច្រើនហើយមានប៉មានពួកច្រើនដូច្នេះលោកចង់ឲ្យដកខ្លួនចេញហើយបង្កើតទៅនឹងអ្វីដែលសហរដ្ឋអាមេរិកធ្វើដោយខ្លួនឯងហើយនៅក្នុងនោះដែរក៏ចង់ឲ្យមានចំណុចសំខាន់សំខាន់ដល់ទីទៀត ដែលលោកចង់ឲ្យប្រទេសចិនហ្នឹងគឺរើស៊ីស្មារភាពជាមួយនឹងសហរដ្ឋអាមេរិកមិនចង់ឲ្យដើរខ្សែលើទេអញ្ចឹងរង់ចាំការតំណែងទាំង lain ដែលចូលមកប្រទេសអាមេរិកច្រើនក្នុងក្រុមមិនស្មារភាពជាមួយសហរដ្ឋអាមេរិកអាមេរិកតម្លើងពុនឲ្យកប់ពពកដើម្បីឲ្យតំណែងហ្នឹងគឺធ្លាក់ចុះមកវិញដើម្បីឲ្យប្រជាជនឬក៏អ្នកវិទ្យុនៅសហរដ្ឋអាមេរិកហ្នឹងមានឱកាសនៅក្នុងការផលិតឬក៏ដើម្បីលើកទឹកចិត្តសម្រាប់ប្រជាជនសហរដ្ឋអាមេរិកឲ្យក៏ចង់ឲ្យបើសិនជាមានការ ជាចောင်းនាំចូលនៅក្នុងកម្រិតណាមួយលុះណាតែប្រទេសចិននឹងបើកច្រក កម្មការទទួលតំណែងសាររដ្ឋអាមេរិកនឹងគឺទំហំបរហៈប្រហែលគ្នានេះគឺជាអ្វីដែលជាគោលនយោបាយរបស់លោកដូណាល់ត្រាំហើយនេះគឺជាចំណុចត្រួសត្រាសតែប៉ុណ្ណោះដែលយើងលើកដើម្បីរំលឹកតែប៉ុណ្ណោះប៉ុន្តែអ្វីដែលគេមើលឃើញថាតើអ្វីដែលជាការព្រួយបារម្ភរបស់គណៈបពាជាធិបតីជាពិសេសលោកជូបៃដិនលោកថាបើសិនជាលោកដូណាល់ត្រាំមកឈោឈ្មោះជាបេក្ខជនប្រធានាធិបតីនៅក្នុងការបោះឆ្នោតនៅឆ្នាំ2024 លោកនឹងចូលខ្លួនដើម្បីធ្វើការប្រកួតជាមួយនឹងលោកដុនអត្រាំទៀត្វេត្បិតតែលោកមានអាយុចាស់កដោយហើយនៅក្នុងនោះគឺលោកបានលើកឡើងដោយអ umnut និងមោតនភាពថាគណៈបពាជ្ជាធិបតៃនឹងគឺគ្មាននានាក្រៅពីគាត់ទេដែលមានឥទ្ធិពលឬក៏ប្រជាប្រិយភាពអញ្ចឹងគាត់អាចនឹងឈរឈ្មោះផ្សារទៀតដើម្បីប្រកួតជាមួយនឹងលោកដុនអត្រាំហើយលោកដុនអត្រាំក៏ដូចគ្នាដែរនៅក្នុងគណៈបសាធិរណារដ្ឋលោកគឺជាមនុស្សដែលមានឥទ្ធិពលនិងប្រជាប្រិយភាព ផងដែរអញ្ចឹងទីនៅក្នុងឆ្នាំ2024នេះនឹងអាចជួបគ្នាមួយសារទៀតប៉ុន្តែបើយោងទៅតាមការស្ទង់មតិនៅក្នុងពេលថ្មីថ្មីកន្លងទៅនេះពីមើលឃើញថាការដែលលោកដូណាល់ត្រាំអាចនឹងឈរឈ្មោះជាបេតិកជនមួយសារទៀត ហើយនឹងប្រកាសនៅចំហសំខាន់ៗរបស់លោកនេះគឺធ្វើឲ្យលោកមានសម្លេងនៃការស្ទាបស្ទង់នាំមុខទៅដល់លោកជូបៃដិនជាពិសេសគឺនៅក្នុងរដ្ឋសំខាន់ៗដែលកំណត់ថានឹងអាចទទួលយកចិត្តជំនះសម្រាប់តំណែងចុងក្រោយរបស់ប្រធាននាយកបដិ័យនោះគឺ មានរដ្ឋជាច្រើនបានន োয়া មុខសម្រាប់ការដែលធ្វើការស្គីបភូគមតិនេះហើយឥឡូវនេះទោះបីជាយ៉ាងណាក៏ដោយទាល់តែយើងមើលឃើញថាដំណាក់កាលចុងក្រោយឬក៏ការបោះឆ្នោតនឹងលទ្ធផលចុងក្រោយទើបយើងអាចដឹកថាមីដឹកនាំដែលមានអត្តពលទាំងពីរនេះថាតើអ្នកណាដែលអាចនាំជ័យជំនះនៅក្នុងឆ្នាំ2024នៅពេលខាងមុខនេះហើយបើមិនជាលោកដូណាល់ត្រាំនឹងឡើងកាន់អំណាចមែនប៉ិតណាស់ថាគេមើលឃើញថាសង្គ្រាមមួយចំនួននឹងអាចនឹងត្រូវបានបញ្ចប់ យ៉ាងលឿនពីពូថាឡូគ្លឹករួចមកហើយថាសង្គ្រាមអ៊ុយត្រែនបើសិននិយាយលោកជាប់គឺតាម24ម៉ោងលោកនឹងបញ្ចប់ហើយរឿងអ៊ីស្រាអែលក៏ដូចគ្នានោះដែរលោកមិនចង់ឲ្យកើតមានសង្គ្រាមចៃលុយច្រើនទេអញ្ចឹងចំណិតទាំងអស់នេះគេមើលឃើញថាបើសិនជាប្រជាជននៃសហរដ្ឋអាមេរិកចង់បន្តនៅអ្វីដែលមានដូចសពថ្ងៃគឺបោះឆ្នោតឲ្យលោកជូបៃដិនហើយបើសិនជាចង់ឲ្យមានការប្រែប្រួលត្រូវបោះឆ្នោតឲ្យលោកដូណាល់ត្រាំ